អឺប្រឡងហើយមានអីផ្ញើទៅហ្វេនហ្វេនឲ្យជួយគ្រប់ត្រអឺអាយអាយដួលផ្ញើផ្ញើគេនេះនោះកោអញ្ចឹងអញឃើញអាអីអាស្អីសុភាពម្ដងទៅមកវាលក្ខណៈសុភាពឬលក្ខណៈរៀបរកអបអរទេអត់ទៅដល់បងប្រុសបងស្រីដែលច្រឡាញ់ចូលចិត្តខ្ញុំបាទជូនពោដល់បងគុយលីកុំសក់សឹងវិញពេកពងវត្តសាកោសិតស្អាតដល់ហ្នឹងនេះល្បីតាំងពីស្លាក់ខ្លួនល្បីរហូតដល់លែងល្បីឥឡូវតោងតោងកលីបប្អូនម្ដងគេលោថាមិនមិនយើងបានគេទៅពីគេឡងជាប់យើងកាលណាទៅបោបអីគេរត់តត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 តាមក្រោយមួយខែ1000ទេតើបងគុយលីក្រុមផ្ទះសិតតរែងខ្ញុំមិនដែលមានអីហងដែលមានល្បីអីគាត់ណាមកមិញគេជីផាសឆ្អែបហ៎ផាសឆ្អែបមកតាក្រោយតែអស់12000ហើយពាក់ផាសឆ្អែប500សំខាន់សំខាន់អ្នកក្រោយឬទៅណាអស់ហ្នឹងអេគូតវែងអ្នកក្រោយពួកគាត់មកលវល់អស់ហើយមើលការងារអស់ឯដូលមកប៉ិនអីយ៉ាមើលតានេះជួយផ្លេចសក្រេញហ្នឹងមួយផងសក្រេញឲ្យជួយអាសັບសក្រេញ channel ផងខ្ញុំហើយនឹង channel ផងខ្លួនឯងអឺស្អីគេអឺគុំចម្រើនគុំចម្រើនបាទគុំចម្រើនតែដឹងឈ្មោះច្រើនឬគេប្រឡប់អ្នកគេប្រឡប់ដាំនេះខ្ញុំដាក់ link នៅពីក្រោមហ្នឹងហើយសប្តាហ៍ក្រោយយើងប្រឡងហើយលេខសម្គាល់ប្រហែលសប្តាហ៍ក្រោយដែរយើងអត់ដឹងលេខសម្គាល់ហើយក៏យើងដឹងប្រឡងយើងលេងជាមិនគឺប៉ុណ្ណឹងប៉ុណ្ណឹងអូបាទយើងចេញជើងលេងជាមិនគឺប៉ុណ្ណឹងពួកសប្តាហ៍ក្រោយសល់8នាក់ឯង8នាក់អញ្ចឹងនិយាយទៅសប្តាហ៍ក្រោយយើងធ្លាក់បណ្ដោយឬក៏នៅមិនគាត់សប្តាហ៍ក្រោយជាសប្តាហ៍ចុងក្រោយផងគាត់អត់ទេអត់ទេសប្តាហ៍នេះតតទៀតតទៀតខ្ញុំថាសប្តាហ៍ចុងក្រោយឃើញមកគាត់លើកចុងក្រោយទេបងប្អូនលើកចុងក្រោយទៅទៅឌីទៅឌីហើយអរិនៅស្រុកខ្មែរប្រឡងទៅចប់កម្មវិធីចប់កម្មវិធីអេស្មានតែកលូថាចប់កម្មវិធីទៅបងប្អូនបោះឆ្នោតសិក្សាសាគនត្រូវនឹងឯងទៅដល់ចប់អ្នកយើងអ្នកបងប្អូននៅខាងណានៅខាងបាត់ដំបងវិញបងដែរឬក៏ឯងខ្ញុំនៅសៀមរាបតាសៀមរាបសៀមរាបយើងទឹកដីអង្គធំទៅពេលធំមើលសម្រស់ដែរឯងខ្មៅតាមទូរទស្សន៍បងប្អូនឃើញឡើងខ្ចីញ៉ាញ់មកដល់គ្មានសអយើងគួយលីមែនទេសអថ្មីដែរនឹងសោថ្មីដែរហ្នឹងអញ្ចឹងបងអត់មានអីមានជូនពរបងប្អូនហើយជោគជ័យក្នុងវិស័យសិល្បៈពីគ្រប់គ្រងកាន់តែច្រើនច្រើនហើយបងប្អូនកុំភ្លេចជួយគ្រប់គ្រងគាត់ផងអ្នកសៀមរាបយ៉ាងហ្នឹងតែអ្នកសៀមរាបទូកន្លែងណាក៏ខ្មែរដូចគ្នាសំខាន់សមត្ថភាពសំខាន់អីថាយើងស្រឡាញ់យើងបោះឆ្នោតគ្រប់គ្រងគាត់ផ្ញើសារជួយគ្រប់គ្រងគាត់ផងអរគុណបាយបាយបាយ